មកមើលសកម្មភាពពេញមួយថ្ងៃរបស់និស្សិតខ្មែរដែលសិក្សានៅប្រទេសចិនបន្ទាប់ពីបានរៀបចំខ្លួនអីហើយខ្ញុំក៏បានទៅបោកខោអាវជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំដោយសារតែខ្ញុំមានថ្នាក់រៀនពេលព្រឹកអញ្ចឹងអត់បានញ៉ាំបាយព្រឹកទេពួកអីញ៉ាំអត់ទាន់ហើយក៏ដើរមកទិញនំប៉័ងញ៉ាំនៅជិតកង់ទីនហ្នឹងហើយហាងនំប៉័ងនៅកន្លែងហ្នឹងគឺមាននំប៉័ងច្រើនហើយរសជាតិក៏ឆ្ងាញ់ដែរបន្ទាប់ពីរៀនបានជិត2ម៉ោងហើយក៏ដល់ម៉ោងបាយថ្ងៃចឹងខ្ញុំហើយនឹងមិត្តភ័ក្តិក៏បានដើរទៅកង់ទីនដែលនៅជិត dorm របស់ខ្ញុំហ្នឹងហើយពួកយើងបានដើរមកដល់កង់ទីនទី1ដែលនៅជាន់ទី2ដើម្បីញ៉ាំបាយថ្ងៃនៅនឹងហ្មងនៅក្នុងកង់ទីនហ្នឹងគឺមានកន្លែងលក់ម្ហូបច្រើនខ្លាំងមែនតើតែកន្លែងដែលខ្ញុំចូលចិត្តជាងគេហ្នឹងគឺកន្លែងបាយថ្លឹងនេះដោយសារតែនៅហ្នឹងគឺមានមុខម្ហូបច្រើនចំពោះរសជាតិវិញគឺដូចនៅខ្មែរមែនតើហើយនេះគឺជាបាយដែលយើងបានគិតលុយហើយគឺមកភ័យខ្ញុំអស់6.96យួនហើយខ្ញុំអស់4.6យួនបន្ទាប់ពីបានញ៉ាំបាយនៅកង់ទីនហើយហើយខ្ញុំក៏បានដើរមក order drink នៅក្នុងសាលាដែលនៅជិតកង់ទីនហ្នឹងហើយចំពោះ drink នៅនឹងវិញគឺឆ្ងាញ់អហើយតម្លៃគឺស្តៀងនៅខ្មែរយើងដែរតែខ្ញុំស្រឡាញ់ packaging មកអ្នកទាំងអស់គ្នាឡើងខ្ជូតស្ដារតែខ្ញុំត្រូវរៀននៅម៉ោង2ទៀតអញ្ចឹងខ្ញុំបានដើរទៅថ្នាក់មុន30នាទីដើម្បីកុំឲ្យ late ហើយពេលថ្ងៃហ្នឹងគឺខ្ញុំមានថ្នាក់2ជាប់គ្នាអញ្ចឹងខ្ញុំអត់សូវបានថតឲ្យអ្នកទាំងអស់គ្នាមើលទេបន្ទាប់ពីបានចេញពីរៀនហើយខ្ញុំហើយនឹងមិត្តភ័ក្តិហ្នឹងក៏បានដើរទៅទិញផ្លែឈើញ៉ាំហើយហាងហ្នឹងគឺខ្ញុំចូលចិត្តទៅទិញឲ្យអ្នកទាំងអស់គ្នាដោយសារតែនៅហ្នឹងមានផ្លែឈើថ្មីថ្មីហើយក៏គេមាន add ជាមួយនឹង topping គុជអីដែរហើយពេលដែលយើងដួសហើយគឺយើងយកទៅគិតលុយតាមហ្នឹងបន្ទាប់ពីបានទិញផ្លែឈើអីហើយខ្ញុំក៏បានដើរមកយកអីវ៉ាន់ដែលខ្ញុំបាន order ពី Taobao ហើយកន្លែងដែលយើងយកអីវ៉ាន់ហ្នឹងគឺគេមានដាក់លេខឲ្យយើងយកហ្មងអញ្ចឹងវាអត់សូវពិបាកទេហើយពេលដែលខ្ញុំត្រឡប់ទៅ dorm វិញហ្នឹងគឺខ្ញុំបានដើរកាត់កន្លែងគេហាត់ទាហាននេះនៅនេះប្លែកមែនតើគឺគេហាត់ទាហានទាំងប្រុសទាំងស្រីហ្មងហើយគឺជាសិស្សចិនទាំងអស់អត់មានសិស្ស international ទេហើយពេលល្ងាចគឺខ្ញុំអត់បានទៅញ៉ាំបាយនៅកង់ទីនទេគឺខ្ញុំបាន order burger ញ៉ាំហើយ burger នៅកន្លែងហ្នឹងគឺរសជាតិឆ្ងាញ់មែនតើខ្ញុំញ៉ាំមួយអាទិត្យ3ដងអីក៏មានដែរហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេអរគុណអ្នកទាំងអស់គ្នាចាំជួបគ្នានៅវីដេអូក្រោយ។